ឥឡូវគាត់បានដឹកពួកខ្ញុំចូលមកដល់កដាទលេហើយមិនដល់កលកដាណាស់ណាទេបងប្អូនគឺកន្លែងផ្ទះអ្នកស្រុកកំពង់ធរនៅអូសង្ហាមែនអ្នកជីទូកនេះបើកដូចលុចស៊ីចឹងចាបើកលឿនលឿនណាបើនៅស្រុកយើងគេហៅថាលុចស៊ីហ่าចាអាឡានរែងរូវើបងប្អូនណាវូវូទៅទូកឲ្យតែអ្នកដែលគេបើកលឿនលឿនគឺគេមើលទៅដូចសង្ហាណាចឹងបងប្អូនមើលផ្ទះគេនៅលើទឹកសុទ្ធហ្មងសួរថាជុំផ្ទះនៅលើទឹកចឹងអត់ខ្លាចវាអណ្ដែតទៅណាមកណាហើយនេះកន្លែងគេហាលអូសហ៎បងប្អូនណាឃើញទេគេទៅកាប់អូសក្នុងព្រៃហើយគេយកមកហាលចឹងជ្រុលមកហើយបងប្អូនតាំងពីជប៉ុនមកដល់ខ្មែរបើយើងមិនបានប៉ះមិនបានស្ទាបដូចស្ដាយចាអងើតអងល្ងត់អីដល់គេក៏ខ្លាចយកខំយើងនេះតែតែចង់វត្តអីព្រោះយាយញ៉ាំមកគេមកខ្លាចតែផារុំនេះទៅផតផតហើយផតហើយនេះដល់ហងផតទៅអូយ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 ូវាបានមកមកវិញណាមកវិញណាអូយខ្ញុំមកទៅផតចិត្តចិត្តពោះគេមិនដែរចិត្តអូវាមកនេះមកមកខ្ញុំមកមកนี่โจกล้องอะไรนางจ้องฟังเลยคุณนะไม่สนใจเลยអរគុណបាក់ពីគាត់ទៅគ្នាទីទៀតមកទេនេះខ្ញុំមានតែអីចង់មអូយយើងទៅចូលទៅចង់ខ្ញុំអត់ខ្លាចទេខ្ញុំខ្លាចខ្ញុំទៅទិញពីខ្លាចតែវារត់ខោបាត់ទៅយ៉ាងណាជំរាបសួរលោកតាលោកយាយពុកម៉ែមីមីងបងប្អូននិងក្មួយក្មួយទាំងអស់គ្នាសុខសប្បាយដែរឬទេចាថ្ងៃនេះជួបជាមួយនឹងខ្ញុំសំភ័សពីប្រទេសជប៉ុនក៏ប៉ុន្តែថ្ងៃនេះបងប្អូនខ្ញុំអត់នៅប្រទេសជប៉ុនទេបងប្អូនមើលណែតើខ្ញុំនៅណាចាគឺខ្ញុំនៅបឹងទន្លេសាបចានៅក្នុងខេត្តសៀមរាបគឺខ្ញុំនឹងបងស្រីខ្ញុំបកើតហើយនឹងមិត្តភ័ក្តិរបស់គាត់ក៏យើងនាំគ្នាធ្វើដំណើរតាមទូកចាឈ្មោះទៅកាន់ភូមិចុងគ្នាចាបងប្អូនគឺភូមិបដែទឹកនឹងតែម្ដងគឺពួកខ្ញុំចង់ទៅមើលទិដ្ឋភាពថាតើភូមិបដែទឹករបស់គេនៅស្អាតកម្រិតណាទៅព្រោះឃើញមានភ្ញៀវទេសចរជាហោហែទៅដែរហើយខ្ញុំក៏បានសួរដែរម្ចាស់ទូកគាត់ថា
ភ្ញៀវវាអសោកសបោទេតាំងពីជំនន់កូវីដមកម្លេះបងប្អូនគាត់ផ្ទះគេជើងគេវែងវែងបងប្អូនដឹងហេតុអីមកផ្ទះជើងគេវែងវែងដោយសារតែពេលរដូវទឹកឡើងហ្នឹងគឺវាឡើងខ្ពស់ណាស់រហូតទៅដល់សឹងតែរនៀបផ្ទះតែម្ដងនៅសៀមរាបមិនមែនមានតែចុងគ្នាមួយទេដោយបងប្អូនខ្លះក៏ដឹងហើយគឺភូមិបដែតទឹកគឺមាននៅកំពង់ភ្លុកចាមាននៅវត្តមជ្រៃហ្នឹងដែលយើងអាចធ្វើដំណើរទៅកាន់ភូមិព្រែកទាល់ចាអញ្ចឹងគឺប្រជាជនគាត់រស់នៅលើទឹកតែម្ដងហើយសួរថាចុះគាត់រស់នៅរបៀបម៉េចផ្ទះគាត់គឺបដែតទឹកតែម្ដងចាគេចងជាអាសីហើយគេដាក់ជាសឡង់ដូចថាផ្ទះអ្នកដែលមានជីវភាពទូទាអញ្ចឹងគេដាក់ជាសឡង់អីអញ្ចឹងណាបងប្អូនស្គាល់សឡង់ឯងចាបងប្អូនធ្លាប់តែស្គាល់សឡង់ដឹកដីមែននេះដែលវាដែរដែរចាអញ្ចឹងសឡង់ក៏វាមានសឡង់តូចសឡង់ធំអីចឹងទៅហើយផ្ទះអ្នកមានគេសាំងសង់លើសឡង់ហ្នឹងឯងចាតែអ្នកដែលមានជីវភាពមធ្យមឬជីវភាពមិនសូវធូរធារគឺគាត់ប្រើអាសីចាអាសីហ្នឹងមានដូចជាអាធុងជ័រគេមិនគេហៅមិនហ្នឹងខ្ញុំភ្លេចហើយគឺគេធ្វើឲ្យផ្ទះហ្នឹងមានបាតក្រោមហើយគេត្រូវជួសជុលរាល់ឆ្នាំដែរហើយចរាចរឃើញប្រជាជនហ្នឹងគាត់ជិះទៅមកហើយទូអ្នកទេសចរក៏ទៅមកដែរគាត់ថាភ្ញៀវទេសចរធ្លាក់តាំងពីកូវីដហ្នឹងមកគឺស្បើយមែនតែនហ្មងប៉ុន្តែមិនមែនថាប្រទេសកម្ពុជាយើងបិទមិនទទួលភ្ញៀវទេសចរទេណាបងប្អូនគឺបើកតាំងពីខែ6ឆ្នាំ2022មកម្លេះឥឡូវបងប្អូនខ្ញុំចាប់ផ្ដើមចូលទៅទន្លេសាបបណ្ដាយដែលខ្ញុំជិះទូកមកមិញហ្នឹងគឺគេហៅថាដូចដៃទន្លេសាបអញ្ចឹងបងប្អូនហើយខ្ញុំថតផ្ទះបដាបងប្អូនមើលគឺផ្ទះគេអញ្ចឹងហើយសួរថាគេប្រើទឹកម៉ាស៊ីនប្រើអីនៅណាចានហ្នឹងអត់មានទឹកម៉ាស៊ីនទេណាបងប្អូនណាគឺប្រជាជនគឺគាត់ប្រើទឹកហ្នឹងតែម្ដងហើយសួរថាទឹកមើលតល្អអញ្ចឹងក៏ខ្វក់អត់ចាបើយើងនិយាយថាក៏ខ្វក់វាក៏ខ្វក់ហើយប៉ុន្តែគាត់ក៏គ្មានជំរើសដែរហើយគាត់រស់នៅហ្នឹងរាប់ខែរាប់ឆ្នាំចារាប់ឆ្នាំទៅហើយគាត់ស៊ាំទៅហើយចាហើយសួរថានៅចុងគ្នាហ្នឹងមានតែវៀតណាមសុទ្ធឬមួយក៏មិនចាមានទាំងខ្មែរយើងដែលរស់នៅជាក្រុមនៅក្នុងភូមិបណ្ដែតទឹកហ្នឹងគឺប្លុកមានជនជាតិខ្មែរនិងប្លុកជនជាតិវៀតណាមគឺគាត់អត់នៅច្បុកច្បល់គ្នាទេសហគមន៍របស់គាត់ផ្សេងគ្នាហើយនៅមួយជ្រុងម្នាក់អញ្ចឹងបងប្អូនហើយមានរាប់រយគ្រួសារចាហើយមើលឲ្យបងប្អូនឃើញទេទូកគេមានដឹកស្បៀងដឹកទឹកដឹកអីព្រោះសង្ហាមួយនោះអត់មានពាក់អាវទៀតចាហើយទូកគាត់ធំគ្រាន់តែគាត់បើកមកឡើងឃ្លោងទូកខ្ញុំបងប្អូនមួយទៀតនេះម្ចាស់ទូកដែលគាត់ដឹកខ្ញុំហ្នឹងគឺមានកូនតូចម្នាក់អាយុ5ឆ្នាំហ៎បងប្អូនគាត់ទៅមួយពួកយើងដែរហើយមើលទៅដូចស្វាហាប់ហ៎ហើយគួរឲ្យស្រឡាញ់ទេចេះហែលទឹកទៀតហ៎ចានិយាយទៅកូនអ្នកទន្លេគឺចេះហែលទឹកតែម្ដងហើយសួរថាទូកហ្នឹងតម្លៃប៉ុន្មានតម្លៃ28ដុល្លារពួកខ្ញុំទិញសំបុត្រពីនៅចាកំពង់ផែមកម្លេះហើយម្ចាស់ទូកពេលយើងសម្ភាសមកគាត់ថាទូកហ្នឹងទូកគាត់ផ្ទាល់តែគាត់ចុះកងត្រាមួយក្រុមហ៊ុនលក់សបុតហ្នឹងហើយគាត់ទទួលបានភាគរយចាដោយគាត់តាមវេនគាត់ត្រូវចេញអញ្ចឹងណាតាមលេខរៀងតាមជើងរបស់គាត់ដូចថាហ្មងតែដល់វេនគាត់អញ្ចឹងណាម្នាក់ម្ដងព្រោះទូករាប់រយគ្រឿងដែលបម្រើសេវាកម្មហ្នឹងហើយក្នុងមួយជើង28ដុល្លារហ្នឹងគឺគាត់ទទួលបានតែ15ដុល្លារទេ13ដុល្លារទៀតគឥក្រុមហ៊ុនកាត់យកហើយឆ្លៃសេវាឥឡូវគាត់បានដឹកពួកខ្ញុំចូលមកដល់កដាលទលេហើយមិនដល់កលកដាលណាស់ណាទេបងប្អូនគឺកន្លែងផ្ទះអ្នកស្រុកកំពុងទៅហ្នឹងអូសង្ហាមែនអ្នកជីទូកនេះបើកដូចលុចឈីចឹងចាបើកលឿនលឿនណាបើនៅស្រុកយើងគេហៅថាលុចឈីហ่าចាអាឡានរែងរូវើហ៎បងប្អូនឯងវូទៅទូកឲ្យតែអ្នកដែលគេបើកលឿនលឿនគឺគេមើលទៅដូចសង្ហាណាចឹងបងប្អូនមើលផ្ទះគេនៅលើទឹកសុទ្ធហ្មងសួរថាជុំផ្ទះនៅលើទឹកចឹងអត់ខ្លាចវាអណ្ដែតទៅណាមកណាឯងហើយនេះកន្លែងគេហាលអូសហ៎បងប្អូនណាឃើញទេគេទៅកាប់អូសក្នុងព្រៃហើយគេយកមកហាលចឹងចាផ្ទះមួយមួយគេមានគេហៅថាម៉េចបងប្អូនគេមានខ្សែរបស់គេសម្រាប់ចងចាហើយគេមានអាយុធការបស់គេបោះដែកធំអីចឹងដើម្បីកុំឲ្យផ្ទះគេនឹងវហោតាមទឹកហូរតាមអីអញ្ចឹងព្រោះ
ủa bông pha ôn đăng sao bây tỷ lệ sao cứ bị hô cho lao về miền đầu bông vía hay cả lại này nhung cả bông tài lang đấy cứ chìa phôi nỉ than thôm chừng kia bằng phớt nó không phum trong khné đây phía chấm nhiều tê chó cứ quạt màu cho hay quạt lang máu tinh về thọ nụ sao rí hay mà mơ chả cả pơ chả phú phôi nỉ than nó cứ kinh châm cả pơ tại bị chứng trong nhâm ấy có miền này miền lụa hà sầm ron miền lụa phê chẹ bị da miền cả tháo ok thế đấy chả bông pha ôn bong sấy nhưng mà chui thọt ở trong bong phôn à mưa tôi vì mình sẽ ba hàng chứ á à lâu nhưng mà bong sấy nhưng thọt để cho ba bong phôn còn lên mưa tôi khẳng cầm khơi cái bờ ớt khơi mặn cái ba chả chả nè nằng hay nhưng mà bong tay giấy mưa con không mà nè đại quạt chia nè thực ca nấu nông phôi nỉ than nữa quạt chịu bột cả lực hay nhưng su quạt thạc cái bờ nó với si hoặc là ngay được cái đại chả nấy cái thạc ở đây mà khái ở với si tầm mà đông pi đông ấy tê hay cái bờ muối cứ si ban thầy pra mà các bà hay bập nhiêu tiền cho trong tinh thầy pra nó ao tôi cái bờ nó các bạn nên tự lấy cứ pi mơn riêng được cái pram được lá không thầy phe mà các bạn nữa nhiều tiền cho ai tinh pi mà cha phôi nỉ than nâng tầm mà đông tự lấy ai cái bờ quạt thạc cái bờ thui thui nó slow slow tê ý mày tục chất bóng bổn mày đang slow nó slow chà tao cà bơ hay hay còn thà à cà bơ cạt cạt nhá cứ cái đạm bài xì hay cà bơ thốn với miên phèm của mùi cà bát tao bị ngọp ở mà dẹn đi sao tao mùi chà nọ trùng xì nhá na bóng bổn vậy tao khi máu ở tao khi máu khi xua kì bay ô hô tầng hô hài tao bay lột bọn phụ ông cùng bậc cai bậc can lớn nhau mới đi bộ bài bọn phụ ông chưa đẹp sạp tha nè nâu đầm bon ní cứ kê chà cụ khá nâng tực tử lế cái ngụt nâng tực tử lế chà cái liêng cha liêng chăng nâng tực tử lế cái liêng bà lai nâng tực tử lế cái liêng có nâng tực tử lế chà hai cái chú đã tực tử lế đài tực tử lế nâng cứ kê pra chấm rốc có bẩn tay xua tực nằm bái kê nằm nhá mấy cứ tực nằm bái kê pra tực sốt à tực sốt mà can xam xa pi lít á nè bông phổi nhôm dây và đau nhưng mà bông phổi mưa cấp bự và đau niềng cấp bự sủ mà khơi chứ ba tiết bông sấy nhôm khay mưa mình chứ ba cha cấp bự nó kì tụng châm ở nhiều mưa cầm san thế nhưng bông phổi chôn chít prang chôn chít có đai khơi nhây chả dây tết nó khai xem riệp nó sờ bố kinh châm cấp bự đấy bông phổi nè hay cái miên hang cái lụa cấp bự lụa ấy sạch cấp bự ấy đây chả lâu nhôm chết tại đau hô hai tại bay lót nhôm trong phải chạy bông phổi môi nè sốt quạt phắc tực sốt đó chả à tực sốt à can á sam sập pilit nông mà can á quạt phắc quạt đam bài co bàn tay nè để cây cro kháng quạt tàu cả đa từ lê chỉ ngay vô à tực từ lê để rong thá đực há vô máu từ lọ mập tẹt luôn ai vĩnh tục đam bài chả rồi quạt tục phắc ấy chứ nghe nó quạt đam phắc đam ấy chẳng từ hay xua thắc cái cây ớt viên cái cây bàn tay để xa từ quạt luôn nấu quạt xoa má chả dương nè vì chẳng ngay chứ cứ dùng hạt xoam tê dùng hộp dùng bạc bó lấy à chứa bà tay chẳng bố bố quát cả đấy tê dì nhiều chân nhiều cửa rê nè mà chả ra nè ta xây mẹ nắng được chân chả lâu khi em chỗ tờ cao một tịnh mớ kể phép thân ở cao miên bố miên cửa bơ áo dương bà lại lên mong bà ôn hiên căn bố hiên căn cửa bơ đẻ nhóm có khai đây mong bà ôn nhóm men chứ mê nó khai khai hà này nà nà phần tay nhóm tăng chật thà nhóm chong bạc về đấy chốn mau hời mong bồn tăng pi chấp bón mà đo khmai bây dương mặt ban pam ban stiệp đôi chả đai chả Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Người vô camera. Đang trong phòng người cô nè. Xuống con đấy. ឥឡូវនេះខ្ញុំបានធ្វើដំណើរចាត្រឡប់ទៅវិញហើយបងប្អូនកំពុងធ្វើដំណើរត្រឡប់ទៅវិញហើយបងប្អូនវីដេអូនេះគឺខ្ញុំអត់មានអីច្រើនទេខ្ញុំគ្រាន់តែថតទិដ្ឋភាពភូមិបណ្ដែតទឹកឲ្យបងប្អូនបានមើលប្លែកភ្នែកអញ្ចឹងណាបើបងប្អូនចូលចិត្តវីដេអូនេះកុំភ្លេច Share ចេញម្នាក់មួយផងណាខ្ញុំសង្ឃឹមថាបងប្អូនកុំប្រកែកប្រកាន់ខ្ញុំបើខ្ញុំនិយាយអីទោះខុសអីហើយបើមានសំណួរអាចសួរបានព្រោះខ្ញុំធ្លាប់ធ្វើការនៅភូមិបណ្ដែតទឹកនៅផាត់សដាយនៅកំពង់ធំអីហ្នឹងគឺខ្ញុំធ្វើបានជាង1ឆ្នាំដែរចាហើយធ្លាប់គេងនៅផ្ទះបណ្ដែតទឹកបងប្អូនផ្ទះបណ្ដែតទឹកគឺថាវាឃ្លីងឃ្លោងបន្តិចបើអ្នកដែលគាត់ខ្លាចអាលោកឬក៏ពលលោកអីរៀងបាក់តិចសុំបីអង្គុយអីក៏រៀងឃ្លីងឃ្លោងគេហៅមកឃ្លីងឃ្លោងឃ្លីងឃ្លោងហើយជិះទូកអញ្ចឹងដែរចាប៉ុន្តែខ្ញុំមានអារម្មណ៍សុបាយបងប្អូនងាយបានទៅភូមិបដែតទឹកឯងខ្ញុំបើប្តីខ្ញុំមកជនជាតិជប៉ុនគាត់មកលោកគ្រូខ្ញុំនាំគាត់មកលេងភូមិបដែតទឹកដែរឥឡូវខ្ញុំមកដល់ផែវិញបងប្អូនដើរឡើងមកវិញមើលផ្លូវគេឡើងគេទៅជំរាលអញ្ចឹងបងប្អូនផែជាវាលឿនជាងដើមស្រួលផ្លាត់ជើងចាបងប្អូនខ្ញុំអរគុណច្រើនណាសូមជម្រាបលាជូនពរបងប្អូនទាំងអស់គ្នាសុខសប្បាយបាយបាយ